5 signs you're in a toxic relationship. Our relationship became toxic. Toxic ពាក្យមួយនេះមានឋានៈពាក្យជាគុណនាមហើយវាមានន័យថាដែលពុលឬដែលមានជាតិពុលឧទាហរណ៍ a toxic radioactive gas a toxic radioactive gas មានន័យថាឧស្ម័នវិទ្យុសកម្មពុលបើសិនជាយើងនិយាយថាទំនាក់ទំនងស្នេហារបស់យើងឬក៏នរណាម្នាក់ថា toxic នោះយើងចង់មានន័យថាទំនាក់ទំនងស្នេហារបស់យើងឬក៏មនុស្សម្នាក់នោះបង្កភាពអវិជ្ជមានគ្រោះថ្នាក់ភាពមិនគួរជាទីពេញចិត្តភាពមិនសប្បាយចិត្តការមិនគោរពភាពមិនស្មោះត្រង់ភាពមិនអាចទទួលយកបានឬការបំពានបំពានលើយើងជាដើមនិយាយរួមគឺទំនាក់ទំនងស្នេហានោះឬក៏មនុស្សម្នាក់នោះជាថ្នាំពុលឬភាពមិនល្អសម្រាប់យើងទាំងផ្លូវកាយនិងផ្លូវចិត្តឧទាហរណ៍ I'm so happy that I finally got out of a toxic relationship I'm so happy that I finally got out of a toxic relationship មានន័យថាខ្ញុំសប្បាយចិត្តណាស់ដែលទីបំផុតខ្ញុំបានចាកចេញពីទំនាក់ទំនងស្នេហាដែលមិនល្អសម្រាប់ខ្ញុំបាន They were exposed to a toxic gas leak.